ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការឆ្លើយសំណួររបស់ប្រិមិត្ត YouTube យើងដែលគាត់សួរថាតើស្ត្រីមានផ្ទៃពោះនឹងអាចញ៉ាំផ្អកបានដែរឬទេ?បាទសូមអរគុណចំពោះសំណួរបងអូនបងសួរខ្ញុំថាផ្អកមួយម៉ាត់អញ្ចឹងវាដូចជាទលំទលីពេកពីព្រោះថាផ្អកមានច្រើនប្រភេទដូចជាផ្អកត្រីផ្អកសាច់ជ្រូកបីជាន់ផ្អកបង្គាហើយនិងផ្អកកំពឹសហើយសារធាតុចិញ្ចឹមនៅក្នុងផ្អកទាំងអស់នោះគឺវាមានខុសៗគ្នាឥឡូវយើងមកមើលធាតុផ្សំរបស់ផ្អកមានអីខ្លះមានដូចជាអង្ករលីងរំដេងអំបិលស្ករប៊ីចេងជាដើមចំពោះផ្អកបង្គានិងផ្អកកំពឹសវិញអាហ្នឹងគេថែមអង្ករលីងនិងមេតាប៉ែថែមនិងដាក់ម្ទេសកិនចូលបន្ថែមទៀតស្ត្រីមានផ្ទៃពោះទាំងអស់ត្រូវចាំថាត្រីសាច់បង្គាកំពឹសដែលខ្ញុំនិយាយខាងលើហ្នឹងពេលដែលវានៅស្រស់គឺវាសម្បូរសារធាតុចិញ្ចឹមនៅពេញទាំងអស់ប៉ុន្តែនៅពេលដែលគេយកវាទៅធ្វើផ្អកហើយសារធាតុចិញ្ចឹមទាំងនោះគឺត្រូវបានបាត់បង់អស់មួយចំនួនធំនៅពេលដែលស្ត្រីមានកោញ៉ាំផ្អកនឹងទៅគឺវាលែងសូវមានសារធាតុចិញ្ចឹមទៅចិញ្ចឹមកូនទៀតហើយអាហ្នឹងទី1ទី2ផ្អកទាំងនោះគឺត្រូវបានដាក់អំបិលច្រើនដើម្បីរក្សាទុកបានយូរកាលណាស្ត្រីមានផ្ទៃពោះញ៉ាំសារធាតុអំបិលសារធាតុជាតិប្រៃទាំងអស់នេះគឺស្ត្រីមានកោនឹងប្រឈមនឹងជំងឺលើសសម្ពាធឈាមប្រជាជនខ្មែរយើងពេលដែលហូបអកគឺតែងតែលាយជាមួយនឹងអន្លក់បន្លែជាច្រើនមុខបន្លែទាំងនោះគឺមានវីតាមីននិងសារធាតុចិញ្ចឹមសារធាតុរ៉ែជាច្រើនគ្រប់គ្រងការលូតលាស់របស់ទារកដូចនេះស្ត្រីមានកោគឺអាចញ៉ាំផ្អកបានប៉ុន្តែត្រូវច្បាស់ថាផ្អកទាំងនោះអ្នកត្រូវធ្វើស្អាតចម្អិនឲ្យបានល្អបំផុតមិនត្រូវញ៉ាំផ្អកដែលចម្អិនមិនបានល្អទេពីព្រោះវាអាចធ្វើឲ្យយើងមានការបង្ករោគហើយចំពោះបន្លែដែលយើងត្រូវញ៉ាំជាមួយផ្អកនោះយើងត្រូវលាងឲ្យបានស្អាតបំផុតជាពិសេសមុននឹងញ៉ាំយើងត្រូវស្រុះបន្លែទាំងនោះឲ្យបានឆ្អិនល្អសិនជៀសវាងញ៉ាំបន្លែឆៅពីព្រោះវាអាចធ្វើឲ្យយើងមានអាការៈពុលអាហាររាគរូសឈឺពោះនិងមានការបង្ករោគក្នុងខ្លួនស្ត្រីមានកត្រូវចាំថាបើសិនជាយើងមានការបង្ករោគក្នុងខ្លួនធ្ងន់ធ្ងរគឺអាចប្រឈមបញ្ហាដូចជាកើតកូនមកមុនខែកូនអាចរលូតនិងធ្ងន់ធ្ងរមែនតើគឺកូនអាចស្លាប់នៅក្នុងពោះទៀតក៏មានសូមអរគុណ